រៀនអំពីវេបសាយបាទអញ្ចឹងសូមតាមដានអរគុណអ្នកដែលមិនដែល Subscribe ឆានែលរបស់ខ្ញុំសូមលោកអ្នកជួយ Subscribe ឆានែលហើយនឹងចុច Button កណ្ដឹងក្នុងការដែលខ្ញុំមានវីដេអូថ្មីៗនឹង Upload ជាបន្តបន្ទាប់បាទជាចុងក្រោយខ្ញុំក៏សូមធ្វើការថ្លែងអំណរគុណដល់លោកអ្នកដែលតែងតែគាំទ្រ Subscribe ហើយនឹង Share ឆានែលរបស់ខ្ញុំសូមលោកអ្នកមានសុខភាពល្អនិងបំពេញកិច្ចការបានរីកចម្រើនតទៅទៀតបាទសូមអរគុណសូមជម្រាបលា